បាទសួស្តីអ្នកនរអគ្នាស្វាគមន៍មកកាន់ Channel Kusot Chan Official បាទនៅក្នុងវីដេអូនេះដែរគឺខ្ញុំនឹងធ្វើការមកញ៉ាំស្វាយអ្នកនរអគ្នាឥឡូវអ្នកនរអគ្នាមកស្វាយយោយកប់មានបាទទេក៏ឃើញក៏ចង់និយាយថាហៀទៅមកមកអ្នកនរអគ្នាឥឡូវតោះយើងញ៉ាំស្វាយអ្នកនរអគ្នាតោះឥឡូវយើងញ៉ាំចាប់ផ្ដើមញ៉ាំជាមួយខ្ញុំបងប្អូនគ្នាទៅគឺយើងមានមើមទេមានស្វាយមាននេះគេហៅតលឹងតឹងបងប្អូនគ្នាគឺចង់និយាយថាអូអូខេឥឡូវយើងញ៉ាំបងប្អូនគ្នាទៅម្ដងនេះអូកាប់ត្រីว่าฮะล่ะยืดคลังมันเต็ม